ទេសនិកជនអញ្ញាធម៌សមត្ថកិច្ចនិងប្រជាពលរដ្ឋត្រូវចូលរួមទាំងអស់គ្នាដើម្បីបង្កើននូវការប្រុងប្រយ័ត្ននិងការយកចិត្តទុកដាក់ក្នុងការទប់ស្កាត់នឹងការរីករាលដាលនៃជំងឺកូវីដ-19ដែលកំពុងតែរីករាលដាលនៅក្នុងប្រទេសកម្ពុជាចូលទៅដល់ក្នុងសហគមន៍នេះគឺជាការអំពាវនាវនិងជំរុញបន្ថែមពីអភិបាលខេត្តកំពត នៅក្នុងពេលសួរសុខទុក្ខនឹងចែកអំណោយមនុស្សធម៌កាកបាទក្រហមកម្ពុជាជូនប្រជាពលរដ្ឋងាយរងគ្រោះចំនួនជាង100គ្រួសារនៅស្រុកបន្ទាយមាសនិងស្រុកអង្គរជ័យខេត្តកំពតម្សិលមិញនេះអាចឧត្តមជាវតាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានលើកឡើងថាការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៃប្រទេសកម្ពុជានៅតែបន្តឆ្លងរីករាលដាលពីមួយថ្ងៃទៅមួយថ្ងៃមិនទាន់ថមថយធូរស្ប
ែននំពិសេសសម្ដេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលបានដាក់ចេញនៅបទបញ្ជាណែនាំជាបន្តបន្ទាប់ឲ្យរាជធានីខេត្តនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់ថ្នាក់និងប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នយកចិត្តទុកដាក់ខ្ពស់ចូលរួមសហការគ្នាឲ្យបានល្អដើម្បីប្រយុទ្ធប្រឆាំងនឹងបង្ការទប់ស្កាត់ជំងឺដ៏កាចសាហាវមួយនេះកុំឲ្យឆ្លងរាលដាលបន្តទៀតអាយដាមបានស្នើដល់អាជ្ញាធរនិងប្រជាពលរដ្ឋទាំងអស់ឲ្យបង្កើននៅស្មារតីចូលរួមអនុវត្តតាមបទបញ្ជានិងការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏ដូចជាវិធានការណែនាំរបស់ក្រសួងសុខាភិបាលនិងការហាមឃាត់ការធ្វើដំណើរនិងបិទរមណីយដ្ឋានទេសចរនៅទូទាំងប្រទេសជាបណ្ដោះអាសន្នរយៈពេល2សប្ដាហ៍ដែលចាប់អនុវត្តគិតពីម៉ោង0ថ្ងៃទី7រហូតដល់ថ្ងៃទី20ខែមេសាឆ្នាំ2021នេះចតុរទស្សនិកជនបន្តពីទស្សនានៅព័ត៌មានទាំងអស់នេះពីកម្មវិធីសូមសម្រាប់បន្តិចសិន។